អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្របគ្នាភញាក់ផ្អើលជាខ្លាំងក្រោយឃើញរូបភាពទាំងនេះរបស់យាយអឿនក្មេងជាងវ័យខ្លាំងណាស់មហាជនជាច្រើនមានការចាប់អារម្មណ៍ជាខ្លាំងដោយថ្មីថ្មីនេះក្រោយពីបានឃើញភាពប្រែប្រួលពីរូបសម្រស់របស់តារាកំប្លែងជើងចាស់លោកយាយអឿន ដែលស្រស់ស្អាតហើយថែមទាំងក្មេងប្លែកដូចជាមនុស្សពីរនាក់ផ្សេងគ្នាតែម្ដងជាក់ស្ដែងសម្រាប់នៅក្នុងឆ្នាំនេះតារាកំប្លែងជើងចាស់លោកយាយអឿនមានវ័យប្រមាណជា77ឆ្នាំទៅហើយតែតាមរយៈរូបភាពដែលបង្ហោះដោយតារាសម្ដែងចនច័ន្ទលក្ខិណានៅក្នុងកម្មវិធីមានគោលការណ៍មួយជាមួយយាយអឿនគេសង្កេតឃើញថា សម្រាប់របស់តារាកំប្លែងវ័យជ្រេរូបនេះពិតជាស្អាតនិងក្មេងខ្លាំងតែម្ដងពលគឺមានផ្ទៃមុខតឹងណែនទម្រង់មុំក៏មើលទៅក្មេងប្លែកខ្លាំងដូចមានវ័យទៅតែ50ឆ្នាំប៉ុណ្ណោះមហាជនមានការលើកឡើងស្ទើរគ្រប់គ្នាថាបើមិនប្រាំថាជាតារាកំប្លែងជើងចាស់យាយអឿនទេមិនស្គាល់សោះតែម្ដងហើយអ្នកខ្លះទៀតថាស្រស់ស្អាតណាស់លោកយាយ ប្លែកកបសេរីតែម្ដងម៉ែអឿនយ៉ាងណាមិញគេចាំបានថាភាពស្រស់ស្អាតរបស់តារាកំប្លែងលោកយាយអឿនមិនមែនបានដោយងាយងាយឡើយយ៉ាងណាមិញកាលពីអំឡុងខែកក្កដាឆ្នាំ2020កន្លងទៅតារាកំប្លែងវ័យជ្រេរូបនេះបានដឹកដៃយាយយយដែលជាមិត្តរួមអាជីពទៅកែសម្ផស្សនៅហាងល្បីមួយនៅក្នុងស្រុកខ្មែរ ដោយពួកគាត់ទាំងពីរបានកាត់ត្របកផ្នែកយាធ្លាក់អ៊ុតទាញបន្តឹងស្បែកមុងនិងធ្វើច្រមុះជាដើមគិតមកដល់ពេលនេះគិតចាប់តាំងពីថ្ងៃកែសម្ផស្សមកដល់ពេលនេះឃើញថាមានរយៈពេលប្រមាណជា5ខែហើយតែលទ្ធផលល្អគាប់ចិត្តណាស់យ៉ាងណាមិញបើទោះជាមានវ័យច្រើនទៅហើយក្តីតែយាយអឿននៅតែបន្តអាជីពសិល្បៈដែលមានទាំងការច្រៀងអាយ៉ៃនិងកំប្លែងជាដើម ពិតជាមើលមិនចង់ស្គាល់មែនបងប្អូននេះគឺជាទម្រង់មុខរបស់យាយអឿនពេលបច្ចុប្បន្ននេះដែលយើងដឹងហើយថាមួយរយៈពេលមុនលោកយាយបានទៅហាងកែសម្ផស្សមួយកន្លែងដើម្បីកាត់ត្របកផ្នែកយាធ្លាក់បន្តឹងស្បែកមុខឲ្យក្មេងជាងវ័យហើយពេលនេះក្មេងជាងវ័យមែនបងប្អូនមើលយាយអឿនសឹងតែមិនចង់ស្គាល់ពិតជាស្រស់ស្អាត ចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា